បាទជម្រាបសួរពុកម៉ែបងប្អូនដែលរស់នៅក្នុងប្រទេសជប៉ុនអស់គ្នាផងដែរបាទជាពិសេសពុទ្ធបរិស័ទខាងវត្តខ្មែរសាមគ្គីអញ្ចឹងបាទអញ្ចឹងថ្ងៃនេះគឺលយបាទគេហែដូចជាហែកឋិនដែរអញ្ចឹងបាទខាងជប៉ុនបាទម៉ាត់សេរីជប៉ុនហ្នឹងគេហែរបៀបដូចកឋិនដែរអញ្ចឹងបាទតែនឹងមិនមែនកឋិនទេវាជាម៉ាត់សេរីផលជប៉ុនគេអញ្ចឹងបាទអញ្ចឹងសម្រាប់វត្តខ្មែរសាមគ្គីវិញគឺចិត្តដល់ថ្ងៃកឋិនបាទថ្ងៃ18 19ហ្នឹងបាទអញ្ចឹងកុំភ្លេចយើងមកចូលរួមធ្វើបុណ្យកុំភ្លេចមកចូលរួមជួបជុំគ្នាញ៉ាំម្ហូបខ្មែរហើយក៏បានជួបជុំគ្នានិយាយលេងធ្វើបុណ្យរួមគ្នាអញ្ចឹងបាទអញ្ចឹងខាងវត្តសាមគ្គីហ្នឹងក៏មានរបាំមានអីត្រៀមដែរអញ្ចឹងបាទអញ្ចឹងកុំភ្លេចមកទស្សនាមកអីទាំងអស់គ្នាហើយជាពិសេសគឺខាងវត្តនឹងរៀបចំទាញមងអញ្ចឹងបាទក៏ប៉ុន្តែដូចជានៅខ្វះអ្នករាំទាញមងខ្វះតិចតួចអីចឹងបាទអញ្ចឹងណាគេអាចមកសាក់រាំទាញមងឬក៏ណាគេអាចមកចូលរួមអីបានអាចមកជួយជំនួសទាញមងអីបានអញ្ចឹងបាទអញ្ចឹងកុំភ្លេចណាគេមានចំណាប់អារម្មណ៍អីអាចមកប្រាប់ខ្ញុំបានបាទខ្ញុំនឹងជួយរៀបចំជួយកែកុនអីឲ្យតាមនឹងឲ្យបានអញ្ចឹងបាទអញ្ចឹងយើងមើលតាមុខទាញមងទៅបាទមុខរៀងខើតិចទេបាទអញ្ចឹងចាំយើងតុបតែងគ្នាបន្ថែមទៀតកុំឲ្យគ្នាមុខខើមុខមមអីពេកអញ្ចឹងបាទគ្នារៀងសភាសភាពជូតជូតខ្លះអញ្ចឹងបាទអញ្ចឹងកុំភ្លេចយើងចិត្តដល់ថ្ងៃបាទកុំភ្លេចដាក់ថ្ងៃដាក់អីមកផងបាទហើយកុំភ្លេចគ្នាយើងណាគេចង់ពាក់មុខស្វាវាយឆៃយ៉ាងអីហ្នឹងក៏មានដែរបាទក៏ត្រូវការដែរអញ្ចឹងយើងអាចមកធ្វើបុណ្យអាចមកកំសាន្តអាចមកជួបជុំគ្នាអាចមកធ្វើពិធីបុណ្យកឋិនអីរួមគ្នាឲ្យបានអញ្ចឹងបាទអញ្ចឹងកុំភ្លេចមកសាងនិស័យមកសាងបុណ្យមកភ្ជាប់និស័យជាមួយគ្នាបាទអញ្ចឹងអរគុណច្រើនមានការខ្វះខាតអីសូមជួយណែនាំផងបាទ។